្លីអ្នកនរសាគមកានវីដេអូខ្ញុំនឹងទៀតចឹងអ្វីខ្ញុំបានតេស្តមិញហ្នឹងក៏អ្នកនរប្រហែលជាបានដឹងកន្លងមកដែរគឺហ្នឹងយើងហៅថា captcha អញ្ចឹង captcha ហ្នឹងមានពាក្យពេញអង់គ្លេសគឺ completely automated public turing test to tell computers and humans apart ចាំន័យថាអាហ្នឹងគេបង្កើតឡើងដើម្បីធ្វើឲ្យដឹងថាតើខ្ញុំពុំអង្គុយដែលប្រើ service ប្រើ website ប្រើអីបើគេនេះខ្ញុំជាមនុស្សឬមួយក៏ជា robot ជាកុំព្យូទ័រជា bot ដែលគេបង្កើតមកដើម្បីឲ្យ auto ធ្វើរឿងអស់ហ្នឹងចាំន័យថា captcha ហ្នឹងគឺគេបង្កើតឡើងដើម្បីទប់អ្នកដែលចូលចិត្តធ្វើ auto អ្នកដែលបង្កើត auto បង្កើតម៉ាស៊ីនដើម្បីវា automate the process login ចូលទៅធ្វើនេះធ្វើនោះវិញហ្នឹងចាហ្នឹងគេបង្កើតមកគឺវាមាននៅមូលហេតុរបស់វាចាហ្នឹងគេធ្វើមកដើម្បីទប់នៅ bot ចឹង bot គឺជាអី bot គឺគ្រាន់តែជា software ដែលគេបង្កើតមកដើម្បីធ្វើ automate មានថា process ដែលមនុស្សធ្វើចាប់ពី1ទៅ1ទៅ1រហូតចង់បានអីមួយហ្នឹងគឺយើងត្រូវឆ្លងកាត់ដំណាក់កាលច្រើនចឹង bot ហ្នឹងក៏វាធ្វើអាហ្នឹងឲ្យយើងពីដើមដល់ចប់ចុះសួរហថា bot ហ្នឹងវាមានប្រយោជន៍ដល់អ្នកណាចុះហេតុអីបានជា website មួយចំនួនវាចេញ captcha ហ្នឹងឲ្យយើងតេស្តនំជាក្បាលទៅអីអញ្ចឹងវាមានមនុស្សខ្លះគឺប្រើ bot ក្នុងផ្លូវល្អមនុស្សខ្លះក៏ប្រើ bot នៅក្នុងផ្លូវអាក្រក់អត់ទេ bot ហ្នឹងគេបង្កើតមកដើម្បីធ្វើការ register auto ឲ្យយើងគឺប៉ះគេមាននៅទិន្នន័យខ្លាំងខ្លាយរាប់លានទិន្នន័យហើយគេដាក់ bot ឲ្យ auto register អញ្ចឹងវាធ្វើឲ្យពេញនៅ traffic ពេញនៅ database របស់គេពេញនៅ service របស់គេហើយធម្មតា server មួយមួយគឺវាមិនអាចទ្រាំទ្រង់បានមនុស្ស anon បានទេมันអាចទ្រាំទ្រង់មនុស្សរាប់លានរាប់កោតក្នុងពេលតែមួយបានទេ server ហ្នឹងក៏វាមានកម្រិតរបស់វាដែរអញ្ចឹងបើសិនជាបណ្ដោយឲ្យ bot វាធ្វើការហើយអត់មានអីដើម្បីទប់ bot ហ្នឹងគឺអ្នកដែលប្រើ maintain គឺអត់មានលទ្ធភាពប្រើទេគឺអា bot ហ្នឹងវាចូលទៅពេញ server ហើយ server វាធ្វើការជាមួយអា bot ហ្នឹងវាបំរើតែអា bot ហ្នឹងទេអញ្ចឹងមនុស្សមែនតើគឺអត់បានប្រើនៅ service របស់យើងគឺ bot តែអ្នកប្រើទាំងអស់អញ្ចឹងហើយបានគេត្រូវមានcaptcha ដើម្បីទប់អាហ្នឹងអញ្ចឹងអ្នកអស់នេះមានឆ្ងល់អត់កាលចេញ PFI ដំបូងប្រហែលជាមួយឆ្នាំជាងមុនហ្នឹងគឺតម្លៃគេតែមិនដល់$600ដុល្លារ PFI ទោះបីជាអាដាក់ឌីសអាមិនដាក់ឌីសក៏ដោយតែយើងមកមើលក្នុង eBay គឺសត្វតា $70,000 ដុល្លារគ្រាបាទអត់មានណាអមែនអាមកទឹកណាឬក៏អាតំបីណាក្រោម500សួរតើហេតុអីដោយសារនៅពេលដែលចេញ PFI ដំបូងហ្នឹងគឺអាអ្នកដែលវាមានលុយច្រើនវាបង្កើតនៅ bot វាសរសេរនៅ bot ដើម្បីទិញយកឲ្យកាន់បានកាន់តែច្រើនដើម្បីយកមកលក់តនៅលើ eBay អីដើម្បីបានចំណេញឃើញអត់ហេតុអីមិនលក់$1,000ដុល្លារហើយនៅតែមានលក់ដាច់អស់149 PFI ហ្នឹងទៀតវាសង្កត់គុណនឹង2នៃតម្លៃដើមមកគេដោយសារតែអ្នកដែលទិញមែនតើនឹងទិញអត់ទាន់អញ្ចឹងឧទាហរណ៍យើងធម្មតាយើងអត់មានបតមិនអីយើងពេលតែគេបើក website ឲ្យ order យើងទៅ order អត់ទាន់ដោយសារបតវាចូលមកឡើងណែន website ហ្នឹងគឺបើកបានប្រហែលនាទីដំបូងគឺអស់ link sold out link អញ្ចឹងមិនដឹងថាអ្នកដែលចំណេញពិតប្រាកដគឺអាអ្នកដែលបង្កើតបតហើយនឹងរស់ស៊ីយកមកលក់តហ្នឹងអញ្ចឹងមនុស្សទូទៅគឺអត់បានទទួលប្រយោជន៍ពីហ្នឹងទេហើយថែមនឹងខាតលុយដើម្បីបានប្រើ PFI ទៀតហើយបើសិនជាអត់ទេគឺត្រូវរងចាំដល់គេមានក្នុង stock វិញដែលចំណាយពេលយូរដើម្បីចាំឲ្យដើមហ្នឹងទៅអញ្ចឹងនេះជាឧទាហរណ៍មួយដែលបតវាធ្វើការដើម្បីអូតូទិញ PFI ហ្នឹងចឹងអានឹងគេហៅថា scalper ចាំមើលថា bot ទៅបីវាកំពុងមានកណ្ដោយនៅពេលដែល test captcha គឺវាពិបាកដោយសារមានតែមនុស្សដែលធ្វើអានឹងចេញដូចជាវាមាន captcha ច្រើនប្រភេទដែលអ្នកអនឡាញឃើញដូចជា select នៅ pulsar viasor អូទាញ swipe ធ្វើកតវិជាអញ្ចឹងទៅចឹង bot វាពិបាកបាយអានឹងមិនមែនបាយបានតែវាចំណាយពេលច្រើនអញ្ចឹងហើយបើធ្វើ automate គឺវាចំណាយកម្លាំងច្រើនដែរចឹងហើយបានយើងត្រូវការមាន captcha ហ្នឹងមកយកមួយឆ្នាំមួយឆ្នាំគេធ្វើការប៉ាន់ស្មានថា business ខាតលុយអស់ប្រមាណជា$250,000គ្រាន់តែដោយសារតែពួក bot វាធ្វើការចុះឡើងលើអ៊ីនធឺណិតហ្នឹងអញ្ចឹងចូលមកដល់តកតទៅនឹងការការពារនៅ business ការពារនៅ website យើងពីការវាយប្រហាររបស់ bot ហ្នឹងអញ្ចឹងខ្ញុំសូមណែនាំនៅ product មួយគឺ
មកពីក្រុមហ៊ុន G-Test អញ្ចឹង G-Test គឺជាក្រុមហ៊ុនដែលផ្ដល់នៅ service ដើម្បីពង្រឹងនៅប្រព័ន្ធសុវត្ថិភាពរបស់ business យើងដែលមានដូចជា captcha equipment verification identity verification អញ្ចឹងថ្ងៃនេះមាន business ប្រមាណជា 240,000 ដែលប្រើប្រាស់ service របស់ G-Test មានដូចជា Airbnb KFC Agoda ជាដើមដើម្បីធ្វើការតបតល់ជាមួយនឹងបូតតាក់ហ្នឹងថែមមួយនេះទៀត G-Test ហ្នឹងក៏ផ្ដោតទៅលើ user data និង security ហើយជាពិសេសគឺប្រើប្រាស់ AI ដើម្បីធ្វើការ identify boot ដើម្បីតបតល់ទៅនឹងបូតតាក់ហ្នឹងអញ្ចឹងបើចាប់អារម្មណ៍អាច give it a try បានអញ្ចឹងវីដេអូខ្ញុំចប់តែបែបនេះសូមអរគុណសូមជម្រាបលាហើយចាំជួបគ្នានៅវីដេអូក្រោយទៀត